សម្រាប់ព័ត៌មានជាបន្តទៀតនេះគឺជុំវិញសេចក្តីជូនដំណឹងរបស់សាលារដ្ឋាភិបាលភ្នំពេញគណៈបញ្ជាការឯកភាពរដ្ឋបាលរដ្ឋាភិបាលភ្នំពេញសូមជម្រាបជូនដំណឹងដល់សាធារណជនមេត្តាជ្រាបថានៅព្រឹកថ្ងៃទី13ខែកញ្ញាឆ្នាំ2013វេលាម៉ោងប្រមាណ 8:00 នាទីសមត្ថកិច្ចបានទទួលព័ត៌មានពីប្រជាពលរដ្ឋអំពីការប្រទះឃើញនៅការបង្កាយគ្រឿងផ្ទុះក្នុងប៊ីដុងចំណុះ5លីត្រពណ៌សមានស្កុតបិទជុំវិញស្ថិតនៅជាប់របងអតីតសាលមហោស្រពទន្លេបាសាក់កែងអាគារពីពណ៌វប្បធម៌ទល់មុខវិមានរដ្ឋសភាជាតិនិងក្រប M79 ចំនួន3ក្របរុំបង់ស្អិតជាប់គ្នាពណ៌ក្រហមដាក់ក្នុងថង់ផ្លាស្ទិកពណ៌ខ្មៅនៅខាងកើតស្ពាននៀកខាងក្រោយឈៀងខាងត្បូងរូបសំណាកមហាត្មាគន្ធីដែលបង្កឡើងដោយពួកភារវៈជនធ្វើវិធានសនាក្នុងគោលបំណងបង្កឲ្យមានភាពចលាចលក្នុងសង្គមនិងបំផ្លិចបំផ្លាញទ្រព្យសម្បត្តិភាពសុខសាន្តនិងអាយុជីវិតប្រជាពលរដ្ឋក្រោយទទួលបានព័ត៌មាននេះសមត្ថកិច្ចជំនាញគ្រប់ជាន់ថ្នាក់បានសហការជាមួយនឹងអង្គភាពស៊ីម៉ានៅក្នុងការកំទេចនិងយកចេញនៅក្របបែកបង្កាយទាំងនេះដោយជោគជ័យបញ្ជាបាននៅរាល់គោលបំណងចេតនាទុច្ចរិតរបស់ពួកអក្រិតជនគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីភ្នំពេញសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាបង្កើនស្មារតីប្រុងប្រយ័ត្នខ្ពស់និងបន្តកិច្ចសហការជាមួយសមត្ថកិច្ចគ្រប់ជាន់ថ្នាក់ដើម្បីទប់ស្កាត់និងដោះស្រាយបានទាន់ពេលវេលានៅគ្រោះថ្នាក់ដោយយថាហេតុដែលកើតចេញពីពួកភារវៈជនទាំងអស់នោះជាមួយគ្នានោះដែរស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបញ្ជាការដ្ឋានកងរាជវុធហាត់រាជធានីភ្នំពេញនិងអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់ត្រូវខិតខំទប់ស្កាត់និងបន្តការស្រាវជ្រាវដោយយកចិត្តទុកដាក់ដើម្បីស្វែងរកចាប់ខ្លួនពីរដ្ឋជនមកដណ្ដើមទោសតាមផ្លូវច្បាប់អាស្រ័យហេតុនេះសូមសាធារណជនមេត្តាជ្រាបជាព័ត៌មាន